ឯកឧត្តមប៊ុនសេវិសតអពានាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនាថ្ងៃអង្គារទី14ខែវិច្ឆិកាឆ្នាំ2023នេះបានដឹកនាំកិច្ចប្រជុំការងារជាមួយថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃរាជបណ្ឌិតសភាកម្ពុជាដើម្បីជួបសំដែងសម្ដាននិងស្វែងយល់ពីបញ្ហាប្រឈមក្នុងការបំពេញការងារ ក៏ដូចជាដើម្បីកំណត់និងដំរង់ tilde ដៅអតិភាពការងារក្នុងបារីការថ្មីគូបញ្ជាក់ដោយថារៀបបណ្ឌិតសភាកម្ពុជាមានបេសកកម្មដឹកនាំគ្រប់គ្រងអភិវឌ្ឍការសិក្សាស្រាវជ្រាវវិជ្ជាជីវៈបច្ចេកទេសបន្តបណ្ដាលនិងអភិវឌ្ឍធនធានបញ្ញាញាណជំនាន់ខ្ពស់របស់จีนឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវងស័យវិសុតបានវែកនំឡាយខ្ពស់ចំពោះការខិតខំសម្្រេចបាននូវសមត្ថផលការងារជាច្រើននាពេលខាងមុខជាពិសេស ការនឿយសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រសង្គមនិងការរៀបចំសន្និសិទ្ធសិក្ខាសាលានិងវេទិកាជាច្រើនទៀតទាំងក្នុងកម្រិតជាតិនិងអន្តរជាតិឯកឧត្តមអបនុយោរដ្ឋមន្ត្រីប្រចាំការបានគូបញ្ជាក់ថាស្នាដៃការងាររបស់ធំមួយដែលរៀបបណ្ឌិតសភាកម្ពុជាទៅសម្រាប់បាននាពេលថ្មីថ្មីនេះគឺវិចារណានុក្រមក្រមខ្មែរឆ្នាំ2022ដែលជាគុណតម្លៃអសរសាស្ត្រជាតិមិនអាចកាត់ថ្លៃបានឯកឧត្តមវង្សសីវិសតបានបន្តមានប្រសាសន៍ថា តាមរជ្ជៈបេសកកម្មនឹងភារកិច្ចរបស់ខ្លួនដោយមានកំណត់ក្នុងលិខិតបទតានកតេយុទ្ធជីធរមៀនស្នាដៃនៃការសិក្សាស្រាវជ្រាវរបស់រាជបណ្ឌិតសភាកម្ពុជាមានសក្តានុពលរួមចំណាយដល់ការកំណត់ចាក់គោវិស័យរបស់ប្រទេស និងការរៀបចំគោលនយោបាយនានាសម្រាប់បម្រើឲ្យការអភិវឌ្ឍវិយុពលវែងក៏ដូចជាការអភិវឌ្ឍធនធានមនុស្សកម្រិតខ្ពស់ក្នុងការអប់រំខាងផ្នែកសង្គមសិលធម៌ចារ្យាធម៌ជាពិសេសការថែរក្សាប្រព័ន្ធសញ្ញានិយមនៅក្នុងបម្រើការសកលភពពាណិជ្ជកម្មឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវងសូវិសុទ្ធបានផ្ដល់ការណែនាំដល់ថ្នាក់ដឹកនាំរាជបណ្ឌិតសភាកម្ពុជារៀបចំនៅផែនការអភិវឌ្ឍស្ថាប័នរបស់ខ្លួនដើម្បីពង្រឹងប្រសិទ្ធភាពការងារនិងមានសមត្ថភាព និងគុណវតជាស្ថាប័ននៃឧត្តមភាពដើម្បីពង្រឹងប្រសិទ្ធភាពការងារនិងមានសមត្ថភាពនិងគុណវតជាស្ថាប័ននៃឧត្តមភាពទាំងជាសមត្ថភាពធនធានមនុស្សនិងធនធានហេដ្ឋារចនាសម្ព័ន្ធហើយអាចបំពេញតួនាទីជាផ្នែកមួយនៃទនេគារខូកបាល់របស់ប្រទេសជាតិនិងអាចប្រមូលបាននូវកម្លាំងបញ្ញាញានរបស់ជាតិឲ្យបានការទៅចរានថែមទៀតអដាមក៏បានបដល់ក្នុងការណែនាំមួយចំនួនដើម្បីទ្រង់ទឹះក្នុងការសិក្សាស្រាវជ្រាវរបស់រាជបណ្ឌិតសភាកម្ពុជា ឲ្យរៀបចំការតែមានគុណភាពប្រសិទ្ធភាពនិងមានលក្ខណៈផ្សារភ្ជាប់ការអនុវត្តដោយបដោតលើចំណีចលៈដែលជាឧត្តមភាពប្រៀបធៀបកំពុងមានស្រាប់និងសោកសាយស្នាដៃស្រាវជ្រាវឲ្យកាន់តែទូលំទូលាយនិងអាចយកមកប្រើប្រាស់ជាគុណប្រយោជន៍នៃការអភិវឌ្ឍប្រទេសជាតិតន្ទឹមនេះត្រូវបង្កើនការប្រស័យតேតងជាមួយគ្រប់ក្រុក្រសួងស្ថាប័ននានាដើម្បីជាវិង្ការស្រាវជ្រាវជំនាន់គ្នានិងបង្កើនធម្មពលរវាងគ្នា តាមជាមួយអង្គភាពនានារបស់ទីស្តីការគណៈរដ្ឋមន្ត្រីនឹងទាំងក្រសួងស្ថាប័ននានារបស់រដ្ឋមួយវិញទៀតក៏ត្រូវបដោតលើការសិក្សាស្រាវជ្រាវគោលនយោបាយផ្សេងផ្សេងដូចជាការប្រើប្រាស់ឱកាសសាធិធិជាដើមជាមួយគ្នានេះត្រូវបង្កើតកិច្ចសហការជាមួយដៃគូពីខាងក្រៅ ដើម្បីបង្កើតជាគម្រោងសរសាស្រាវជ្រាវរឿងគ្នាលើប្រធានបទណានាពិសេសក្នុងផ្នែកវិជាសាស្រ្តដែលសមត្ថភាពរបស់រាជបណ្ឌិតសភាកម្ពុជាលើវិស័យនេះនៅមានកម្រិតនៅឡើយនៅក្នុងឱកាសនោះដែរឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវងសេវិសិដ្ឋក៏បានផ្ដល់ការណែនាំលើគោលការណ៍និងអភិក្រមការងារមួយចំនួនដល់ថ្នាក់ដឹកនាំគ្រប់លំដាប់នៅរាជបណ្ឌិតសភាកម្ពុជាសម្រាប់ជាមូលដ្ឋានគ្រឹះក្នុងការបំពេញការងារ ដោយជាវត្តពធក្នុងការបំពេញការងារជាក្រុមក្នុងការប្រកាន់យកនូវទស្សនៈបាក់ចំហជាដើម